ันติดแต่ผมดีมสาแล้วสาที่หมุนดึงออกសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះរៀបចំពូជជូនបងប្អូនយើងតែពូជខ្ញុំឡើងល្អៗណាស់បងប្អូនចឹងបងប្អូនអាចដាក់នៅជាពូជខ្ញុំយកទៅរៀនបានណាបងប្អូនអញ្ចឹងខែនេះគេដាក់នៅយកាកាសាបើសិនជាយើងអត់ដាក់នៅក្នុងយកាទេយើងចង់រៀនចាំវានៅផ្ទះក៏បានដែរណាបងប្អូនណាអញ្ចឹងយើងរៀនចាំវាអត់ពិបាកទេបងប្អូនយើងដាក់ចំណីឲ្យវាស៊ីទៅនៅផ្ទះគឺយើងមិនបានប្រមូលផលទេគឺហើយទូទូថ្មីហ្នឹងបងប្អូនរៀបចំជូនមកទូ130ដុល្លារទូថ្មីបងប្អូនទូថ្មីខ្ញុំក៏ថ្មីល្អដែរតែមើលខ្ញុំអត់នេះមកចងទី9កូនទី1ចឹងដាក់តែ8បកងជូនទេបកងថ្មីដកចេញសិនណាចាំដាក់បកងនេះទេបកងសិនដាក់ទៅកងកងពេញពេញណាបោះសិនកូនសិនបងអូ